សួស្តីប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍កម្មការនៅការផ្សាយរបស់នាងខ្ញុំថ្ងៃនេះនាងខ្ញុំសូមលើកយកនៅរូបភាពក៏ដូចជាស្ទាយថតប្លែកប្លែកដែលបងប្អូនមិនធ្លាប់ឃើញរបស់កញ្ញាហិនច័ន្ទនិរតមកបង្ហាញថ្មីថ្មីនេះបើទោះបីជាហត់នឿយនឹងការងារថតរឿងនិងការងារកម្មវិធីយ៉ាងច្រើនយ៉ាងណាក៏ដោយក៏កញ្ញាហិនច័ន្ទនិរតតែងតែឆ្លៀតចាដាក់ចំនួន4-5 ប៉ុស្តិ៍ដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាអំពីការតុបតែងខ្លួននិងស្ទាយថ្មីរបស់គាត់ផងដែរអញ្ចឹងហើយសម្រាប់ស្ទាយថ្មីនេះកញ្ញាបានស្លៀកសម្លៀកបំពាក់ដែលកំពុងតែពេញនិយមហើយស្ទាយនេះក៏ជាស្ទាយមួយដែលប្លែកដែលមិនធ្លាប់ឃើញដែលជាស្ទាយបែបសិចស៊ីហើយយុវវ័យជាច្រើនគាត់ចូលចិត្តនឹងស្ទាយនេះខ្លាំងណាស់យើងងាកមកមើល idol លោកសេងមង្គលវិញលោកសេងមង្គលថ្ងៃនេះហាក់បីដូចជាញញឹមបិទមាត់មិនចិត្តដោយសារតែពីម៉ោងកន្លងផុតទៅលោកបានបង្ហោះនៅរូបភាពរបស់ខ្លួនជាមួយលោកជំទាវត្រីដាណាដោយអមជាមួយសារបែបនេះថាលោកបានសរសេរថាអមចេះពាក់អាវដូចគ្នាហើយថតជាមួយគ្នាទៀតសេងមង្គលស្របពេលនោះ fan ក៏លើកឡើងបែបនេះថាស្អាតណាស់អូនទាំងពីរអាវពណ៌សាប៊ូលាងចានទាយត្រូវបានរង្វាន់មិនថាក្នុងន័យអីទេបងចង់ប្រាប់ថាសំគ្នាខ្លាំងណាស់ពេលបងមិនសប្បាយចិត្តបានឃើញប្អូនទាំងពីរហើយសប្បាយចិត្តវិញញញឹមអ្នកឯងលើលោកនេះគ្មានអាចកំបាំងទេស្របពេលនោះលោកជំទាវត្រីដាណាក៏បានខមមិននៅក្នុងគេហទំព័រ Facebook Page ផ្ទាល់របស់លោកសេងមង្គលដូចនេះថាបាយធ្លាយអស់ចាំមើលគេឲ្យបកស្រាយស្របពេលនោះលោកសេងមង្គលតបវិញថាបកស្រាយពេលណាទៅអ្នកគ្រូពេលនោះគាត់ក៏ដាក់រូបស្ទីគ័ររូបមនុស្សស្រីស្អាតចាបងប្អូនទាំងអស់គ្នានេះគឺជារូបភាពមួយសម្រាប់ចាថ្ងៃនេះតែម្ដងដែលជារូបភាពក្តៅក្តៅកាលពី2ម៉ោងមុនពិតជាស័ក្តិសមណាស់អ្នកទាំងពីរមើលទៅសម្រស់ពិតជាប្រហាក់ប្រហែលគ្នានឹងសាកសមគ្នាខ្លាំងផងដែរសូមជម្រាបបងប្អូនដែលថាសម្រាប់លោកសេងមង្គលគឺលោកតែងតែទទួលបានតំណែងជា BA នៅពេលដែលលោកជំទាវត្រីដាណាមានប្រតិផលថ្មីដើម្បីណែនាំចាសម្រាប់ក្រុមហ៊ុនរបស់គាត់ផងដែរហើយ BA នេះគឺបកអង់គ្លេសគឺយើងហៅថា Brand Ambassador ដែរគឺជាទូតសុឆន្ទៈជាដើមប៉ុន្តែសកាត់គេនិយាយតែ BA BA តែប៉ុណ្ណោះ